នេះมองគេណាបើយើងមិនមែនมองខ្ញុំណាវាយើងមើលបន្តិចជាប់ត្រីឃើញហ៎តែมองគេខ្ញុំមកដោះហ៎អូខេជាប់ត្រីមួយត្រីក្រាញ់វិញនេះមួយទៀតហ៎នេះឃើញហ៎ជាប់ត្រីរបស់គេមានត្រីទេតានៅមានត្រីមើលខ្លែករោវាមានធាងថ្នោតធាងអីធ្លាក់ចូលអញ្ចឹងតើតាដើមមើលដើមមើលអូខេមើលខាងខាងហ្នឹងព្រោះត្រូវវាចេញអញ្ចឹងយកបាទអាយអូយនេះណែមើលបង្កើតដឹងមើលខាងនេះអូជ្រៅហ่ะតែធ្វើផ្លូវហ្នឹងទឹកលិចត្រឹមផ្លូវព្រោះនេះដើមថ្នោតអញ្ចឹងវាអាចមានធាងធ្លាក់ចូលស្រែអញ្ចឹងយើងមើលអូខេអត់មានទេតែប៉ិននេះមិនមានក៏មិនគួរធ្លាក់ចូលស្រែព្រោះភ្លឺវានេះដែរតែមើលមកជុំហ្នឹងមកសង្ស័យអើយយូអត់ខែទឹកឡើងទឹកលិចត្រឹមផ្លូវទឹកលិចត្រឹមផ្លូវស្រូវខ្ញុំចាញ់មុនគេស្រូវគេនៅទេអូខេដើរតប្រយ័ត្នប្រយែងជួមស្រួលមុតបលាជួមស្រួលមុតចែថ្នោតអញ្ចឹងយើងក៏តែប្រយ័ត្នអឺហ្នឹងណាហើយខ្លាញ់នេះអាចណាស់បាទអូខេអត់មានអីទេអត់មានធាងថ្នោតអត់មានអីទេតោះមកទៀតត្រូវដើរទៅវិញហ៎ទៅវិញទៅតាមណាទៀតតែមានទៅតាមផ្លូវដែរមែនទេលោកណាតាមភ្លឺនោះវិញអូយយថាអូអាយនេះអឺលេចទឹកដល់ណានេះដល់ណាឡើយអូខេអឺហេដល់ហើយអត់រួចអត់រួចទេរួចដល់តាមមកទៅវិញណា